រឿងខ្មុំនឹងដំរីកូនខ្មុំមួយក្បាលស្រែកយំខ្ញុំងងွယ်ផ្លូវហើយខ្ញុំរោគផ្ទះខ្ញុំមិនឃើញទេតើបងដំរីជួយខ្ញុំបានទេដំរីសួរតើនេះជាសម្បុករបស់ឯងមែនទេកូនខ្មុំកូនខ្មុំស្រែកទេមិនមែនទេនេះជាផ្ទះរបស់ចាប់ទេដំរីសួរតើលាងនេះជាផ្ទះរបស់ឯងមែនទេ កូនខ្មុំឆ្លើយទេមិនមែនទេនេះជាផ្ទះរបស់ប្រជិលទេធ្វើដំណើរទៅមុខដំរីក៏សួរទៀតតានេះជាសម្បុករបស់ឯងមែនទេកូនខ្មុំកូនខ្មុំតបទាំងរីករាយអូនេះហើយនេះជាផ្ទះរបស់ខ្ញុំហើយកូនខ្មុំសប្បាយចិត្តណាស់ខ្ញុំសូមអរគុណហើយដែលបានជួយខ្ញុំបងដំរី